Hello ស្រួលទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School យើងចូលទៅ function 2 ទៀតតទៅជាមួយនឹងការប្រើប្រាស់ function នៅក្នុង PHP String គឺ str ហើយនិង substring បាទអញ្ចឹងខ្ញុំសូមបញ្យល់ថាអ្វីដែលជា str function នេះគឺគេប្រើដើម្បីអី str function នេះគឺជា function ដែលមាននៅក្នុង PHP គេប្រើដើម្បីធ្វើការ search ពាក្យបន្ទាប់ពី search ពាក្យនឹងហើយវានឹងចាប់យកនៅតម្លៃដែល search ឃើញនឹងហើយរត់ទៅរហូតដល់ពាក្យដល់ចប់ sentence ឬក៏ចប់ពាក្យឧទាហរណ៍ខ្ញុំដាក់ថា$str ស្មើនឹង Hello I am Vanara Welcome to Khmer to school អូខេបន្តមកទៀតខ្ញុំនឹងធ្វើការចាក់ search យកបើសិនជាខ្ញុំ search ចំពាក្យថា welcome អញ្ចឹងវានឹងចាប់យក sentence នេះហើយកន្លែងនេះខ្ញុំត្រូវកាត់ចោលតែខ្ញុំ search យក hello បើជប់ hello អញ្ចឹងវាចាប់យកទាំងអស់អូខេអត់នេះជាការប្រើ str ឧទាហរណ៍ថាខ្ញុំ echo $str ទី1គឺជា string ចង់ search $str យើងត្រូវ search ក្នុងហ្នឹងទី2គឺជា space string ខ្ញុំដាក់ស្រាប់ថា welcome អូខេតមកទៀតខ្ញុំនឹងធ្វើការទៅ refresh page មើលទៅថាបង្ហាញដល់ណាឥឡូវខ្ញុំមាន str គឺ sentence hello I am Vanara welcome to Khmer school ប៉ុន្តែខ្ញុំដាក់ថា function str តើមកដាក់ string ចូលក្នុងនេះប្រមាណទី1ប្រមាណទី2គឺជាប្រភេទនៃការ search បើថាជាពេលចង់ search ឥឡូវជំរឿទៅពេលខ្ញុំ refresh page ទៅជាយ៉ាងណាអូខេអញ្ចឹងពេលខ្ញុំទៅ refresh page welcome to Khmer to school អូខេអត់ចុះឯណាទៅពាក្យថា hello I am Vanara អូខេ hello I am Vanara គឺទៅបានកាត់ចោលអញ្ចឹង str នេះវាជាដើម search ខ្ញុំដាក់ str អូខេអញ្ចឹងខ្ញុំដឹងហើយ str ដឹងថាអូនេះជា str សម្រាប់ search អូខេខ្ញុំនឹង search ពាក្យក្នុងនេះ search ពាក្យអីគេខ្ញុំ search ពាក្យថា welcome ក្នុងនេះពាក្យ welcome អត់អូខេមានទីនេះគឺជាពាក្យ welcome ជាងដល់ពេលជួប welcome ហើយសួរថាវាបង្ហាញតែ welcome ឬក៏បង្ហាញទាំង sentence អូខេអញ្ចឹងនៅពេលដែលយើងថា welcome នេះត្រូវបាន make បានជួបហើយនៅក្នុង str នេះអញ្ចឹងវានឹងចាប់យក welcome ហើយបង្ហាញ welcome រហូតដល់ចប់នៃ sentence ហ្នឹងអូខេអត់អញ្ចឹងនេះហើយគឺជាការប្រើ str ឆ្ងល់ថាឥឡូវនេះខ្ញុំប្រើ welcome ដើម្បីខ្ញុំsearchចំពាក្យហ្នឹងហើយវានឹងបង្ហាញពាក្យហ្នឹងហើយអាពេលក្រោយវាកាត់ចោលចេះបើខ្ញុំចង់បង្ហាញថាខ្ញុំ search ពាក្យ Vanara បន្តមកទៀតខ្ញុំចង់កាត់នេះចោលហើយខ្ញុំឲ្យបង្ហាញតែ Vanara ថយក្រោយវិញបានអត់អូខេបានអត់បញ្ហាទេអញ្ចឹងគ្រាន់ពាក្យតូពាក្យថា Vanara អូខេដូចគ្នាអត់ select ដូចគ្នាបន្តមកទៀតខ្ញុំប្រាប់ប៉ារ៉ាម៉ែត្រមើលទៀតប៉ារ៉ាម៉ែត្រ true ជាប៉ារ៉ាម៉ែត្រទី3ប្រើដើម្បីអីប៉ារ៉ាម៉ែត្រទី3ហ្នឹងគេប្រើដើម្បីធ្វើការកំណត់ទិសដៅបើសិនជាធម្មតាវាគឺ fail មានន័យថាវានឹងរត់ទៅខាងស្ដាំអូខេអត់មានន័យថារត់ពីដើមអក្សរជួបកន្លែងណាដូចថាជួប welcome អញ្ចឹងវារត់ទៅរហូតដល់ចប់ប៉ុន្តែនៅពេលខ្ញុំដាក់ថា true អញ្ចឹងប៉ារ៉ាម៉ែត្រទី3 true នេះវានឹងរត់ចាប់ដើមពីជួបហ្នឹងហើយរត់ទៅថយក្រោយវិញគេថយក្រោយចេះបើទៅមុខនេះគឺ fail default តែបើសិនជាចង់ឲ្យថយក្រោយគឺប្រើ true អូខេឥឡូវចាំមើលតើវាបង្ហាញអស់នេះអត់ឬក៏បង្ហាញអានេះវិញខ្ញុំទៅ page hello I am អូខេ I am Vanara អូខេវាកាត់នេះចោល I am Vanara អញ្ចឹងវាកាត់នេះចោលវាបង្ហាញអានេះអញ្ចឹងខ្ញុំត្រូវដាក់ថា welcome អូខេ page អូខេអញ្ចឹងវាកាត់ welcome ចោលវាយកធំនេះវិញអូខេ hello I am Vanara តែបើយើងចង់ថាចង់ឲ្យ welcome ទៅមុខអញ្ចឹងយើងដាក់ fail អូខេបើ fail មានន័យថាវានឹងចាប់យក welcome ទៅហូរទៅ Khmer school ពេល page welcome to Khmer school អូខេអញ្ចឹងនេះហើយគឺជាការប្រើប្រាស់ str អូខេគឺជា function មួយសម្រាប់ធ្វើការ search ពាក្យហើយចាប់យកជាលក្ខណៈ sentence ឬក៏បញ្ចប់នៃពាក្យឬក៏ត្រឡប់ថយក្រោយវិញអូខេយើងតទៅជាមួយនឹងការប្រើ substring ម្ដងអ្វីជា substring អូខេខ្ញុំចាប់ដើមជាមួយ substring ម្ដងទៅ echo $អូខេ substring មក substring ទី1ជាពេល string យើងចង់ដាក់ខ្ញុំដាក់ថា $str ទី2ជាចំណុចចាប់ដើមចំណាំថាប៉ារ៉ាម៉ែត្រឥឡូវយើងចាប់ដើមជាមួយប៉ារ៉ាម៉ែត្រទី2ទេប៉ាទី1គឺជាប៉ារ៉ាម៉ែត្រទី1នេះ
គឺសំដៅទៅលើថា string str មានថាជាប្រភេទ string ចំណត់ខ្ញុំមាន string ហ្នឹងគឺដុល្លារ str ជាប្រភេទ string ប្រមាណទី2នេះគឺជាចំនួននៃការចាប់ផ្ដើមមានថាចាប់ផ្ដើមចំណុចណាបើយើងចាប់ផ្ដើមពីអក្សរ x គឺ index 0ច្រើនដូច0បើសិនចាប់ផ្ដើមពីអក្សរ e l a អីតាម index គឺ0 1 2 3 4 5នេះទៅអូខេឥឡូវចាប់ផ្ដើមពី0អូខេអញ្ចឹងដល់ពេលខ្ញុំទៅ web page វានឹងបង្ហាញទាំងអស់ hello វាកាត់ចោលទេប៉ុន្តែដល់ពេលខ្ញុំចាប់ផ្ដើមជាមួយនឹងឥឡូវ0 1 2 3 4អូខេខ្ញុំដាក់លេខ4លេខ4អញ្ចឹងដល់ពេលខ្ញុំទៅ web page វាចាប់ដើមយកលេខ4មកម្ដងអូខេអញ្ចឹងខ្ញុំដាក់លេខ5ពេលយើងទៅ web page អូខេអញ្ចឹងយើងកាត់ hello ចោលនៅសល់តែនៅសល់កាត់ hello ចោលនៅសល់តែ I am Varara welcome to my school អូខេអញ្ចឹងវាស្តៀងដល់លើអត់អូខេស្តៀងគ្នា substring គឺជាការចាប់ផ្ដើមជាមួយនឹងទូ character មួយបានន័យថាចាប់ផ្ដើម character ទី1គឺជាលេខ0លេខ1លេខ2លេខ3លេខ4លេខ5អូខេ space ក៏រាប់ដែរលេខ5បាទអញ្ចឹងជាការចាប់ផ្ដើមដំបូងក្នុងការបង្ហាញនៅក្នុងការប្រើ function substring បន្តទៀតខ្ញុំដាក់បរិមាណទី1គឺ5ឥឡូវខ្ញុំចង់ដាក់លេខ10វាកាត់ដំណាំមកពេល flat page អូខេវាកាត់ត្រឹម Varara មកអូខេអញ្ចឹងតាមរាប់មកបើចង់កាត់ដំណាំចោលទៅនេះយើងរាប់មកអញ្ចឹងវាកាត់ចោលហើយបន្តទៀតខ្ញុំចាប់ដើមជាមួយនឹងលេខ0ប៉ុន្តែខ្ញុំចង់បង្ហាញតែ hello នេះហេបានអត់បានចាលេខកាត់ចោលខ្ញុំបង្ហាញតែ hello ទេទៅមិនអូខេអញ្ចឹងខ្ញុំក្បៀសមួយជាលែងមិនថាជាចំនួនតួហើយខ្ញុំរាប់0 1 2 3 4អូខេ4តួខ្ញុំដាក់លេខ4អញ្ចឹងពេលខ្ញុំទៅ flat page អូខេលេខ5តែលេខ1បើកន្លែងដាក់លេខ1 1 2 3 4 5អូខេលេខ5បែរនេះទេអាហ្នឹងជាចំនួនតួអក្សរលេខ5អូខេអញ្ចឹងបង្ហាញ hello ហើយចុះអស់នេះ am variable ទៅដល់ហើយអូខេត្រូវបានគេកាត់ចោលវិញប្រើ substring ដើម្បីធ្វើរាប់ដូចជា string យើងចង់កាត់ទី2 parameter ទី1គឺថាតា index មួយនេះយើងចាប់ដើមគឺលេខអក្សរ hash index 0ហើយ parameter ទី3គឺជាចំនួនតួយើងចង់ដាក់តួ character តួ1 2ទី3ទី4ទី5តួ character អូខេអត់អញ្ចឹងហើយនេះជាការប្រើប្រាស់ substring បន្តមកទៀតខ្ញុំនិយាយថាខ្ញុំអាចកាត់តម្លៃចោលតែបើខ្ញុំអាចកាត់តម្លៃចោលបានអត់ខ្ញុំជិលរាប់ពីនេះទៅ1 2 3រហូតដល់នេះច្រើនណាអញ្ចឹងខ្ញុំចង់កាត់កាត់កតុយចោលបានអត់បានអញ្ចឹងចាប់ដើមរាប់1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
ហើយ13អញ្ចឹងខ្ញុំចង់កាត់ខ្មែរ school ចោលអញ្ចឹងខ្ញុំមិនចាំបាច់ប្រើរាប់1 2 3រហូតវាច្រើនខ្ញុំកាត់តែកតុយទេអូខេអញ្ចឹងប្រើសញ្ញាដកបាន13អូខេអញ្ចឹងវានឹងចាប់ដើមកាត់ចោលអាហ្នឹងពេល page hello I am Varada welcome to ឃើញអត់អញ្ចឹងវានឹងកាត់អានេះចោលសួរថាខុសនេះមិនចាំថានៅពេលយើងចាប់ដើមជាមួយនឹងការប្រើ substring គឺយើងទៅដល់ parameter 3 parameter ទី1គឺជាចំនួន string គឺជា string យើងចង់កាត់ចោល parameter ទី2គឺជាចំណុចចាប់ដើមថាយើងចង់ចាប់ដើមកាត់កន្លែងណាបង្ហាញកន្លែងណាបើយើងចាប់ដើមជាមួយលេខ5អញ្ចឹងអូខេវានឹងកាត់អាខាងនេះចោលហើយវាបង្ហាញនេះទាំងអស់ប៉ុន្តែនៅពេលខ្ញុំចាប់ដើមជាមួយនឹងparameter ទី3គឺ length បើខ្ញុំដាក់ចំនួនតួថា10អញ្ចឹងវារត់នេះ10តួ10 character វាកាលនេះកាត់ចោលឃើញអត់តែបើខ្ញុំចង់ឲ្យវារត់ដល់នេះប៉ុន្តែខ្ញុំចង់កាត់ខ្មែរ school នេះចោលអញ្ចឹងប្រើសញ្ញាដក13ដើម្បីអីខ្ញុំខ្ជិលរត់ពីនេះមកព្រោះវែងពេកបើខ្ញុំដាក់វិជ្ជមានគឺរត់ពីនេះមកតែបើខ្ញុំដាក់អវិជ្ជមានអញ្ចឹងវានឹងរត់ពីខាងស្ដាំមកវិញអញ្ចឹងរាប់មក1 2 3មកហ្នឹងអញ្ចឹងវានឹងកាត់ចោលដូចគ្នាអូខេអញ្ចឹងនេះហើយគឺជាការប្រើប្រាស់ substring អញ្ចឹង string ហើយនិង substring ការប្រើប្រាស់ខុសគ្នា string គឺការ search ឲ្យបង្ហាញtừ មុខក៏បានទៅក្រោយក៏បាន substring គឺជាការកំណត់ចំនួន character យើងចង់កាត់ចាប់ពី character ណាយើងចង់បានប្រមាណ character អូខេអញ្ចឹងក្នុង substring គឺដើរតួសំខាន់ចាំថានៅក្នុង PHP បើយើងចេះfunction string ច្រើនកាន់តែល្អអូខេអញ្ចឹងជួបគ្នានៅក្រោយទៀតសូមគុណបាយបាយឡូសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Cambodia School អូខេឥឡូវយើងចូលទៅ function 2ទៀតតែការប្រើ substring replace ហើយនិង strip tag substring replace បានន័យថាម៉េចបានន័យថាយើងប្រើ function នេះដើម្បីធ្វើការកាត់វាចោលហើយយើងជំនួសដល់អ្វីផ្សេងហើយ string tab strip tab គឺប្រើដើម្បីធ្វើការជាមួយនឹង HTML PHP ធ្វើការគ្រប់គ្រងជាមួយនឹង HTML tag
data យើងគួរអនុញ្ញាតវាប្រើអត់ឬក៏យើង remove វាចោលអូខេអញ្ចឹងខ្ញុំបង្ហាញអំពីការប្រើប្រាស់ function ពីរនៅពេលឥឡូវអូខេឥឡូវខ្ញុំមាន string មួយថា welcome for visiting website អញ្ចឹងខ្ញុំចង់ធ្វើការកាត់ website នេះចោលហើយខ្ញុំចំនួនដល់ពាក្យថាkhmer2school.com វិញបានអត់អូខេបានអត់បញ្ហាទេអញ្ចឹងខ្ញុំដាក់ echo ខ្ញុំដាក់ថា sub string replace មានន័យថាកាត់ចោលហើយមកយើងចាប់ផ្ដើមចំនួនអញ្ចឹងខ្ញុំដាក់ទី1គឺជា $str គឺជាប្រភេទ string ដែលយើងចង់កាត់ទី2គឺជា string ដែលយើងចង់ចំនួនខ្ញុំដាក់ថា khmer2school.com ប្រមាណទី3គឺជាចំនួនធាតុគឺជា index ដែលយើងចាប់ផ្ដើមអូខេបើយើងដាក់ចំនួនវិជ្ជមានគឺចាប់ផ្ដើមរាប់ពី0ទៅតែបើយើងចាប់ផ្ដើមអវិជ្ជមានគឺលេខ1មកគឺពីឆ្វេងមកស្ដាំវិជ្ជមានគឺរត់ពីឆ្វេងទៅស្ដាំអវិជ្ជមានគឺរត់ពីស្ដាំមកឆ្វេងវិញឥឡូវខ្ញុំចង់កាត់ឥឡូវខ្ញុំកាត់ទៅនេះចោលអស់ខ្ញុំយក val 1ខ្ញុំកាត់នេះចោលអស់អញ្ចឹង012ខ្ញុំដាក់012 2អូខេអញ្ចឹងចាំមើលវាវិញអូខេអញ្ចឹងដាក់ថាខ្មែរ WE អូខេខ្ញុំដាក់យក val 1អញ្ចឹងយកលេខ3 1012 3អូខេ3កាត់ទៅចោលទៅលេខ3អូខេចាំ flip page ម្ដងទៀត well ខ្មែរ school អញ្ចឹង comic ឥឡូវដាក់ welcome ខ្ញុំកាត់នេះចោលតែខ្ញុំចំនួនជាមួយនឹង comment to school ហើយយើងមើលក្នុងនេះវិញគឺដាក់ថា WEL well តែមក comment to school ចំនួនមានថាមិនថាខ្ញុំធ្វើការកាត់អត្តន័យចោលហើយតែខ្ញុំចំនួនជាមួយនឹងអានេះអូខេអញ្ចឹងបើយើងចង់ដាក់ច្រើននៅទៀតយើងដាក់ឧទាហរណ៍ខ្ញុំដាក់លេខ7អូខេអញ្ចឹងពេលទៅ page welcome comment to school អញ្ចឹងខ្ញុំដាក់លេខ8ដើម្បីយក space មួយទៀតលេខ8ពេលខ្ញុំទៅ page អញ្ចឹង welcome Khmer School បើថាខ្ញុំធ្វើការកាត់ for visiting website ចោលជាមួយនឹងkhmer2school.com ប៉ុន្តែឥឡូវនេះខ្ញុំអត់ចង់ផ្លាស់ប្ដូរនេះទេប៉ុន្តែខ្ញុំចង់ផ្លាស់ប្ដូរថា welcome for visiting khmer2school.com គឺខ្ញុំផ្លាស់ប្ដូរ website នេះជាមួយនឹងពាក្យថា khmer2school.com អញ្ចឹងខ្ញុំនឹងចាប់ផ្ដើមធ្វើការ count លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7អូខេលេខ7អញ្ចឹងខ្ញុំនឹងធ្វើការរាប់ពីខាងស្ដាំមកវិញចំនួនអវិជ្ជមានខ្ញុំដាក់ដក7អូខេអត់អញ្ចឹងពេលខ្ញុំទៅ web page របស់ខ្ញុំ welcome for visiting khmer2school.com អូខេអញ្ចឹងនៅក្នុងការប្រើ substring replace មាន parameter ចំនួន3 parameter ទី1គឺជា string ចង់ replace parameter ទី2គឺជាពាក្យដែលយើងចង់ replace ក្នុង string ហ្នឹង parameter ទី3គឺជា parameter 3អាចជាវិជ្ជមានជាចំនួន index ដែលចាប់ដើមតែម្ដងពីឆ្វេងមកស្ដាំបើអវិជ្ជមានគឺពីស្ដាំមកឆ្វេងវិញអូខេនេះជាការប្រើប្រាស់ substring អូខេទៀតខាងខ្ញុំ space ចុច this is my website ខ្ញុំចង់ថាចំនួនតែ website ទេឥឡូវនេះខ្ញុំធ្វើការអញ្ចឹងហើយខ្ញុំ this is my website ខ្ញុំចង់រក្សានេះឥឡូវនេះអត់មានរក្សានឹងបានទេពេល page មានន័យថាវានឹងបង្ហាញអូខេកាត់នេះចោល this isខ្មែរ school ខំញ៉ាគេអត់ញ៉ៃប៉ុន្តែខ្ញុំមិនចង់កាត់នេះចោលទេតែខ្ញុំចង់ធ្វើការបដូរតែ website នេះមួយទេហើយអាផ្សេងគឺនៅដែរអូខេអត់ចាំថាខ្ញុំចង់ replace តែ website ទេគឺ khmer2school.com ហើយអានេះខ្ញុំសាននៅដែរអញ្ចឹងធ្វើម៉េចទៅអូខេអញ្ចឹងយើងអត់ពិបាកទេយើងចាប់ដើមធ្វើការ count ជាមួយនេះឥឡូវខ្ញុំធ្វើ count សិនពីនេះម្ដងនេះគឺមានប្រមាណអូខេណាខ្ញុំដាក់20ពេលខ្ញុំទៅ web page អូខេអញ្ចឹង20ត្រឹមត្រូវ khmer2school.com គឺខ្ញុំកាត់អាកន្លែងនេះចោលតែម្ដងខ្ញុំ visit khmer2school.com បន្តទៀតខ្ញុំចង់រក្សានេះអញ្ចឹងខ្ញុំត្រូវមើលនេះមានប្រមាណតួមានប្រមាណ7តួអូខេ7តួអញ្ចឹងខ្ញុំដាក់មួយទៀតប្រមាណទី4គឺ7មិនន័យថាគឺជាចំនួនដែលយើងចង់ replace ចំនួន character 1 2 3 4 5 6 7អូខេអញ្ចឹងមាន7 character អញ្ចឹងខ្ញុំនឹងចំនួនតែ7 character ទេជាមួយនឹងពាក្យថា khmer2school.com អូខេអញ្ចឹងពេលខ្ញុំទៅ web page អញ្ចឹង welcome for visiting khmer2school.com ហើយ this is my website គឺនៅដែរអូខេthis is my website គឺនៅដែរអូខេអញ្ចឹងជាការប្រើប្រាស់ substring replace អូខេអញ្ចឹងមិនថាយើងធ្វើការកាត់ពីចោលឧទាហរណ៍ខ្ញុំកាត់នេះចោលប៉ុន្តែខ្ញុំ
ចំនួនដោយអានេះហើយអានេះដាដោយសារខ្ញុំកំណត់ចំនួនតួច្បាស់លាស់គឺបបផ្សារនេះគឺមាន7តួទេខ្ញុំធ្វើឲ្យចោលលុបចោលហើយដាក់នេះអូខេតែបើយើងអត់ដាក់បរិមាណទី2ទេអត់បរិមាណទី4ទេអញ្ចឹងវាអត់ដឹងនេះវាដឹងតែនេះវាកាត់ចោលទាំងអស់អូខេអត់អញ្ចឹងនេះជាការប្រើប្រាស់substring តទៅទៀតមួយនឹងគឺ strip tag ម្ដងអូខេ function មួយទៀតគឺ strip tag ខ្ញុំដាក់ថា$str ស្មើនឹងខ្ញុំដាក់ថា my name is Vanara ប៉ុន្តែខ្ញុំប្រើ tag HTML ខ្ញុំដាក់ថា b ដែលថាធ្វើអក្សរដ៏ធំ b អូខេអញ្ចឹងពេលខ្ញុំ echo ពេលទៅ page របស់ខ្ញុំ my name Vanara អក្សរដ៏ធំហ៎អក្សរដ៏ធំបានឥឡូវខ្ញុំអត់ធំខ្ញុំដាក់ h1 ហ្មង h1 អូខេអាកាន់តែច្បាស់អូ my name Vanara h1 អក្សរធំអូខេហើយខ្ញុំប្រើ tag មួយទៀតb នៅនេះខ្ញុំដាក់ b គឺ bold អូខេអញ្ចឹងពេល page មកទៀតដែរបាទឥឡូវនេះខ្ញុំអត់ចង់ធ្វើការបង្ហាញHTML ទាំងអស់ហ្នឹងទេខ្ញុំធ្វើមិនអូខេបានតាយើងអត់ធ្វើហ្នឹងទេគឺយើងប្រើវិធីមួយទៀត strip echo strip tag ជា page string ឯងចុង strip គឺ $str ហើយខ្ញុំដាក់ចឹងតែម្ដងទៅអញ្ចឹងដល់ពេលខ្ញុំទៅ page អូខេអញ្ចឹងសួរថាឥឡូវនេះសួរថាHTML នេះ h1 ហើយនឹង b នេះមានដំណើរការអត់ទេពីព្រោះអីខ្ញុំប្រើ strip tag មានន័យថាវា skip បើសិនជាមាន tag HTML ខាងក្នុង string ហ្នឹងអញ្ចឹងវានឹងលុប remove ចោលមានថាវា remove រាល់ tag HTML ទាំងអស់នៅក្នុង string ចោលអញ្ចឹងដល់ពេលយើង display គឺ display ធម្មតាអូខេតែបើយើងអត់ប្រើ function ហ្នឹងទេខ្ញុំបើចោលខ្ញុំ echo ធម្មតាចេះអញ្ចឹងវានឹងបង្ហាញមានន័យថា code HTML នៅក្នុង PHP វាដំណើរការដូចធម្មតាដូច HTML ចឹងអូខេធម្មតាតែបើខ្ញុំអត់បង្ហាញទេពេលខ្ញុំ strip វាសិនមានន័យថាខ្ញុំធ្វើការ escape ជាមួយនឹង HTML tag អញ្ចឹងវានឹងធ្វើការលុប HTML ចឹងទាំងអស់ហើយវាបង្ហាញតែ string ធម្មតាទេគេ page ធម្មតាទេប៉ុន្តែខ្ញុំមកធ្វើការ allow នៅពេលខ្ញុំប្រើ h1 វាទៅតល់ពេកអញ្ចឹងខ្ញុំចង់ remove h1 ចោលប៉ុន្តែខ្ញុំអនុញ្ញាតឲ្យប្រើតែ tag b ទេបានអូខេបានអញ្ចឹងប្រើមួយទៀតគឺ string ហើយខ្ញុំដាក់ថា b អូខេឥឡូវជំនួស page អក្សរធំឃើញអត់ចុះឯណាទៅh1 អត់មានទេពីព្រោះអីពីព្រោះថានៅក្នុងបរិមាណទី2នេះគឺសំដៅទៅលើការអនុញ្ញាតថា tag មួយហ្នឹងដែលយើងអនុញ្ញាតខ្ញុំអនុញ្ញាតទៅលើ tag b អូខេអញ្ចឹង tag b អាចដំណើរការបានហើយចាស់ tag ផ្សេងទៀតវា remove យកទាំងអស់អូខេអត់អញ្ចឹងនេះជាការប្រើប្រាស់ strip tag វាអាចថាជា security មួយដែរនៅក្នុងការប្រើប្រាស់ PHP អូខេអញ្ចឹងនៅក្នុងមេរៀនមានប៉ុណ្ណឹងនេះយើងអំពីការប្រើប្រាស់ substring ហើយនិង strip tag ចាសអរគុណបាយបាយ